មួយគ្រឿងចុះឲ្យ5-7គ្រឿងហ្នឹងវ៉ាវបងបាទពីឡានតម្លៃលើ10000មកសល់ក្រោម10000អូបាទពី10000ពីនៅសល់10000ជាង23000នៅសល់12000វ៉ាវពិសេសណាប្រោជាង17នេះឯងព្រោះ06070708មានតម្លៃក្រោ10000និងលើ10000វ៉ាវបងបាទថ្ងៃនេះដាក់7គ្រឿងហ្មង7ហ្មងបងកុំឲ្យសើហ្មងមានពណ៌សពណ៌មាសពណ៌ប្រាក់បាទបងបាទបងប្អូនស្រឡាញ់មួយណាខមមិនប្រាប់ខ្ញុំម្នាក់មួយឥឡូវចង់មើលមួយណាមុនគេមើលពីនេះតមុនមកបងសម្រាប់ការបងលួសវិញយើងបងប្រចាំខែបាទ103 150 170 200 220 250វ៉ាវបងបាទចង់បងប៉ុណ្ណាខមមិនប្រាប់ខ្ញុំបាទបងឥឡូវយើងមើលមួយគ្រឿងនេះមុនគេបាទមួយគ្រឿងនេះគឺជាព្រុសឆ្នាំ08បាទអ োন ឯងឃើញអញ្ចឹងណា08ស្អាតទេបងបាទឡាននេះញាក់សាច់អូនអើយនេះទ្វារអត់តាន់បាញ់ទេទ្វារបាទឥឡូវយើងមើលខាងក្រៅមួយជុំសិនមើលចាំមើលខាងក្នុងតោះ08នេះស្លាកលេខភ្នំពេញ2អសបាទជាប្រភេទឡានម្ចាស់ដើមស្អាតបាទកង់ក៏នៅថ្មីដែរខាងក្នុងហ្នឹងអូបងក្នុងខ្មៅកំរើជើង VIP បាទជាប្រភេទ full ពេញអូនបាទឌីស6គ្រាប់ speaker JBL សំខាន់ខាងក្នុងស្អាតថ្មីស្អាតទេបងបាទបាទមើលខាងក្រោយដោយសារថ្ងៃនេះ7គ្រឿងស្អាតសុំលឿនលឿនតិចណាបាទនេះខាងក្រោយថ្មីស្អាតទេបាទស្អាតទេបងហើយសម្រាប់មួយគ្រឿងនេះបងប្អូនឲ្យបងប្រចាំខែតិចបាទ103 105 170 200 220 250វ៉ាឥឡូវយើងមើលពណ៌មាសវិញម្ដងពណ៌មាសនេះគឺ06 full ពេញដូចគ្នាបាទជាប្រភេទរថយន្តស្លាកលេខភ្នំពេញ2អសក្បាល B បាទចង្កៀងគុជ7កាងអសំតោបាទចង្កៀង laser 7កាងហើយសំខាន់បាទខាងក្នុងវិញគឺតនីថាមកញាក់អូនាពណ៌មាសនេះមិនដែរភ្លឹងឯបាទនេះភ្លឹងហ្មងបងបាទ full ពេញឯងបាទបងបាទតង់7គ្រាប់ speaker JBL អូយបងប្អូនអើយស្អាតមហាស្អាតបងហើយតម្លៃខោ10000អូនតម្លៃសាំងខោ10000បាទបងបាទមានតម្លៃខោ10000និងតម្លៃលើ10000បងប្អូនណាថ្ងៃនេះសំខាន់បងប្អូនយើងចង់បងលួសបងប្អូនយើងមានចំណូលចាប់ពី250 350ទៅយកឡានជិះបានឯងបាទបងតោះឥឡូវយើងមើលពណ៌មាសមួយគ្រឿងទៀតបាទជាប់គ្នាហ្មងបងគ្រឿងនេះគឺខុសពីអាខាងនេះគឺ07បាទបងបាទសាលេខក្បាល B ដូចគ្នាបាទជាប្រភេទរថយន្ត full option ពេញដូចគ្នាអញ្ចឹងបងប្អូនចង់បាន06ក៏បានបងប្អូនចង់បាន07ក៏បានឥឡូវយើងក៏លេងមើលខាងក្នុងវិញអូពុកដេញាក់សាច់ហ្មងបាទមួយឈុតនេះក្នុងលឿងបាទហ្វមកាអីបាទញាក់សាច់បងប្អូនឲ្យចកូន Android ហ្នឹងបងអេក្រង់ Android លេងស្អាតទៀតបាទឡានមួយគ្រឿងនេះធានាថាពេញចិត្តពេញផ្លើមហើយអញ្ចឹងបងប្អូនហងសុយមាសអីបាទគឺអាចបងប្អូនអញ្ជើញមកមើលបានតោះបងប្អូនឥឡូវនេះយើងមកមើលពណ៌សវិញម្ដងបាទពណ៌សនេះក៏ស្លាកលេខភ្នំពេញ2អសក្បាល B ដែរហើយឆ្នាំផលិត08អូន08បង08បាទណាស្អាតទេមើលមើលស្អាតទេបងបាទឡាននេះគឺជាប្រភេទពាក់កដាល full អូនណាបាទបាទអញ្ចឹង08ពាក់កដាល full ពណ៌សបាទជាប្រភេទរថយន្តខាងក្នុងវិញញាក់សាច់អើយខាងក្នុងមកមើលទាំងអស់គ្នាមកឥឡូវយើងមើលមើលមិនដែរអូស្អាតស្អាតអូនអើយនេះបាទខាងក្នុងការដេកัวហ្វមអាមេរិកាជាមួយនឹងកំរាជើងណាបាទស្រោមពូកស៊ីម៉ូមកឈុតនេះបាទកំរាតាប់ឡូកំរាជើង VIP អីមកស្អាតបាទបងប្អូនអើយនេះបាទផាសុខភាពជីកដើរលេងឆ្លងឆ្នាំបាទចូលឆ្នាំចិនចូលឆ្នាំខ្មែរភ្ជុំបិណ្ឌអីហ្មងមកគ្រួសារតែយើងមានមួយគ្រឿងទៀតបាទបាទបងប្អូនថា08លុយមិនដល់ទេ06 06បងបាទនេះ06ស្លាកលេខក្បាល B បាទជាប្រភេទរថយន្តចង្កៀងគុជ7កាងគុជហើយ option គឺ full ពេញហ្មងបាទបងបាទមួយគ្រឿងនេះគឺបងប្អូនស្រឡាញ់ពេញចិត្តអាចអញ្ជើញមកមើលបានបាទជាប្រភេទឡានម្ចាស់ដើមផ្ទាល់តោះបងប្អូនហើយឥឡូវយើងមើលខាងក្នុងទាំងអស់គ្នាមិញក្នុងខ្មៅអានេះក្នុងលឿងបាទអាលឿងបែរទៅក្រោយយើបាទជាប្រភេទ full ពេញ speaker JBL បាទជាមួយនឹងប៊ូតុង7គ្រាប់បាទលេងមួយឈុតនេះល្មមបាទសំរុំអូខេតោះមិនដែរអូនមើលមើលនេះស្អាតទេបងអែមហ៎សុទ្ធតែស្អាតស្អាតបងស្អាតឡាននេះស្អាតបាទអូខេអញ្ចឹងបងប្អូនអ្នកនេះយើងមាន08បាទពាក់កដាល full ហើយ06 full ពេញយើងនៅសល់2គ្រឿងទៀតបាទបងបាទពណ៌ប្រាក់ហើយនិងពណ៌ប្រផេះបាទបងបាទពណ៌ប្រាក់នេះគឺជាប្រភេទរថយន្តស្លាកលេខភ្នំពេញក្បាល B ដូចគ្នាឃើញហ៎បាទហើយឆ្នាំផលិតគឺឆ្នាំ07បាទ07បាទបាទហើយសម្រាប់ option វិញបាទឥឡូវសូមឲ្យបងប្អូនមើលខាងក្នុងទាំងអស់គ្នាតោះវ៉ាវអូយខាងក្នុងបាទហ្វមកាជាមួយអាហ្នឹងគេហៅស្អីគេណាបងកាយគេនេះហ្វមកាជួបបងបាទក្នុងប្រាក់បាទកំរាជើង VIP បាទដាក់ហ្វមកាជាមួយនឹងកំរាតាប់ឡូមកបាទគឺញាក់សាច់តែម្ដងបាទអញ្ចឹងពណ៌ប្រាក់នេះគឺខាងក្នុងពណ៌ប្រាក់មួយឈុតរបស់គេហ្មងហ្នឹង
បាទបងហើយបងប្អូនយើងឆ្លាញ់ពណ៌ប្រាក់បាទបងប្អូនអញ្ជើញមើលរថយន្តនេះបងប្អូនឆ្លាញ់ពណ៌ប្រាក់មួយគ្រឿងនេះគឺដឹងឲ្យពេញចិត្តពេញខ្លើមហើយស្លាកលេខខ្ពស់ហើយឆ្នាំខ្ពស់ option បាទពាក់កណ្ដាល full ណាបាទបងបាទយើងនៅសល់មួយគ្រឿងទៀតពណ៌ប្រផេះគឺជាពណ៌ដែលពេញនិយមបាទស្លាកលេខភ្នំពេញ 2BR 4 រតនា BR បាទហើយឡាននេះគឺឆ្នាំ08បាទជាគៀងគុជ7កាងគុជបាទសុំមើលមួយជុំអូនតោះទឹកឆ្នាំមកជុំតិចមកអូបាទដាក់យ៉ាន់ហ្នឹងស៊ីគ្នាហ្មងឥឡូវយើងមើលខាងក្នុងទៅបាទ08ណែអូខាងក្នុងមកគ្រឿងនេះពេញចិត្តពេញថ្លើមហ្មងណាដូច200តេបាទដូច200តេដូច507ចឹងអូមានកាមេរ៉ាបាទអេក្រង់ Android ណែកាមេរ៉ាជើង VIP បាទជាប្រភេទពាក់កណ្ដាល full ហ្នឹងឡាននេះបាទបងបាទអូបងឆ្លាញ់ឡាននេះឆ្លាញ់ហ្មងនេះបាទបងប្អូនស្រឡាញ់ដូចខ្ញុំអត់បាទខមមិនម្នាក់មួយមើលបាទអញ្ចឹងបងប្អូនអរគ្នាពណ៌ប្រផេះ08ពណ៌ប្រាក់07បាទស06ស08បាទពណ៌មាស08បាទពណ៌មាស06ហើយនឹងពណ៌សបាទឆ្នាំ08អញ្ចឹងបងប្អូនស្រឡាញ់ពេញចិត្តមួយណានៅក្នុងចំនួនឡាន7គ្រឿងនេះហេឈប់ឈប់ឈប់បងប្អូនអរគ្នាបងប្អូនមកទិញឥឡូវនេះពូសែមានប្រម៉ូសិនឲ្យចុងឆ្នាំប្រម៉ូសិនអីខ្លះបងមកគ្រឿងចោះឲ្យ507គ្រឿងហ្នឹងបាទបងបាទ2ឡានតម្លៃលើ10000មកសល់ក្រោម10000អូបាទពី10000 2នៅសល់10000ជាង23នៅសល់12000វ៉ាវពិសេសណាស់ប្រោចជូន17នេះឯងលើឡើងលើឯងបងប្អូនបាទបាទអរគុណបងប្អូនដល់គ្នា S Auto សាងទំនុកចិត្តធានាគុណភាពនិងផ្ដល់សេវាកម្មល្អជូនលោកអ្នក